ចាសសូមស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល កាលពីពេលថ្មីថ្មីនេះផងដែរតារាស្រីជើងចាស់រូបនេះបានប្រកាសថាសម្រាប់ពីអាជីពសិល្បៈហើយមិនបានបញ្ជាក់ពីមូលហេតុអ្វីនោះឡើយដោយគ្រាន់តែមហាជននិងអ្នកគ្រប់គ្រងបានសង្កត់ធ្ងន់ត្រង់ថានាងសម្រាប់ដើម្បីមើលថែសុខភាពក្នុងអំឡុងពេលកូនចាប់ពពោះកូនដំបងតែម្ដង ដែលឡែកនៅលើគណនី ចាហើយរងចាំឆ្លងទន្លេរួចរាល់ទើបនាងខ្ញុំទទួលការងារសិល្បៈវិញសូដានីតាដែលជាគូដណ្ដឹងបរិសង្ហាដោយសារសេចក្ដីធំធំយុទ្ធនៈបានថ្លែងនៅអំណរគុណជូនមិត្តរួមអាជីពថាសូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែប្រួយបារម្ភជាពិសេសបងប្រុសយ៉ាងសំអូននៅតែផ្ដល់ការងារក្នុងក្រុមតន្ត្រីសម័យយ៉ាងសំអូនជានិច្ចតែនាងខ្ញុំផ្អាកមួយរយៈសិន ដោយសំខាន់តែសុខភាពចាស់កូនក្នុងផ្ទៃសំខាន់ជាងចាស់ចឹងឥឡូវនេះគឺអស់មន្ទិលសង្ស័យទៀតហើយចា៎ឬក៏ជាមួយនឹងពាក្យចចាមអារាមនានាពីការផ្អាកចាស់សិល្បៈរបស់ចាស់សុដានីតាគឺគាត់ចេញមកបកស្រាយសរសេររៀបរាប់នៅលើ ចាសសុខភាពខណៈពេលដែលពពោះចាស់កូនដំបងចាសចឹងនេះខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈខ្លីរបស់យើងចាស់ទី1ឥឡូវនេះយើងបន្តមកចាស់ព័ត៌មានជើងមួយទៀតដដាចំណងជើងថាចាស់កុងសុជាតិលេងស្ទាយប្លែកក្នុងថ្ងៃខួបអាយុកូន 3 ឆ្នាំ ចាចឹងសុភមង្គលនៅក្នុងក្រុមគ្រួសាររបស់ពិធីករនិងពិធីការនីដ៏មានប្រជាប្រិយភាពនៅក្នុងប្រទេសកម្ពុជាចាក៏លោកជាវិបុលនិងអ្នកនាងកុងសុជាតិកាន់តែផ្អែមល្ហែមនៅមានសុភមង្គលខ្លាំងឡើងគួរឲ្យកត់សម្គាល់ក្រោយពីអ្នកទាំងពីរបានទទួលចំណងដៃកូនស្រីម្នាក់ដែលគួរឲ្យស្រឡាញ់ក្រោមដំណក់ឈាមរួមគ្នាខណៈដែលនៅក្នុងថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសមួយថ្ងៃខួបកំណើតចាក៏គម្រប 3 ឆ្នាំរបស់កូនស្រីលោកដែលតារារូបនេះនឹងភរិយាបាននាំគ្នាសប្រាយនំខេកតែកាន់កូនស្រីជាទីស្រឡាញ់ចាដោយនាំគ្នាស្លៀកសម្លៀកបំពាក់ចាស្រស់ស្អាតលក្ខណៈគ្រួសារថតរូបសែងអនុស្សាវរីយ៍រួមគ្នាបែបគ្រួសារតូចនិងកក់ក្ដៅដែលមើលទៅគឺពិតជាមានសុភមង្គលខ្លាំងតែម្ដង ជាមួយគ្នានេះដែរអ្នកនាងកុងសុជាតិក៏បានបង្ហោះសារជូនពរកូនស្រីយ៉ាងពិសេសថារីករាយខួបកំណើតកូនស្រីសម្លាញ់កាន់តែធំផ្លាច់ហើយឆ្នាំនេះដូរីអើយចេះក៏ចេះខូចក៏ខូចឆ្នាំថ្មីនឹងជូនពរកូនឲ្យមានសុខភាពល្អណាស់ហើយកាន់តែឆ្លាតអរៀនសូត្រឲ្យកាន់តែពូកែហើយត្រូវធ្វើជាមនុស្សល្អរបស់ម៉ាក់និងក្រុមគ្រួសាររបស់ជើងរហូតទៅ Happy birthday to you, dear កូនស្រី គូរំលឹកដែលថាលោកជាវិបុលបានខ្លាចជាឪពុកគេបន្ទាប់ពីបានរៀបការជាមួយនឹងពិធីការនីកុងសុជាតិអស់រយៈពេលជាច្រើនឆ្នាំនិងតែបង្ហាញអារម្មណ៍ចង់បានកូនទុកជាចំណងដៃនិងបានដូចប្រាថ្នាហើយដោយការពីវេលាម៉ោង 11:25នាទីព្រឹកថ្ងៃសុក្រចា៎ជាស្រេចតែថ្ងៃទី4ខែមករាឆ្នាំ2017អ្នកនាងកុងសុជាតិជាភរិយាបានសម្រាលកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់ទម្ងន់ 2 គីឡូ 8 ខាំ ประกอบដោយសុខភាពល្អបរិបូរណ៍បន្ទាប់ពីបានឃើញនៅរូបភាពជាច្រើនសន្លឹកចាស់ដំណកបដោយការស្ទាយតែងខ្លួនចាស់ស្រស់ស្អាតនិងស្នាមញញឹមរបស់ចាស់គ្រូសាតូចមួយនេះគឺធ្វើឲ្យគ្រប់គ្នាឃើញហើយពិតជាលន់មាត់សរសើរនិងធ្វើការខមមិនជូនពរជាហោហែតែម្ដងចាស់ចឹងនេះខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈរបស់យើងតែត្រឹមប៉ុណ្ណេះចាស់សូមបងប្អូនកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីតាមដាននៅរឿងរ៉ាវព័